អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោយអូស្ទែនៅតូចសោះបងប្រុសប្រសិទ្ធលេងស្ទាយរូបថតមិនចាញ់រៀមច្បងល្បីល្បីនោះទេបងប្រុសប្រសិទ្ធដែលបងប្អូនប្រកាសជាបានស្គាល់នៅក្នុងកម្មវិធីប្រកួតប្រជែងដ៏ល្បីលំដាប់ថ្នាក់អន្តរជាតិគឺ The Voice Kids ខែមុនរដូវកាលទី2ដែលបងប្រុសចូលរួមនៅក្នុងកម្មវិធីនេះទោះបីជាមិនទទួលបានជ័យលាភីក៏ដោយក៏បងទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីព្រោះការរៀបរបស់បងនិងការលេងស្ទាយរបស់បងពិតជាដូចកូរ៉េឥឡូវនេះបងប្រុសតែងតែបញ្ចេញរូបភាពរបស់ខ្លួនជាច្រើននៅក្នុងបណ្ដាញសង្គម Facebook ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីមហាជនមួយរយៈពេលថ្មីៗនេះបងប្រុសកាន់តែលែងខ្លួនយ៉ាងស្រស់សង្ហាមិនចាញ់មនុស្សធំប៉ុន្មាននោះទេគឺពិតជាតែកភ្នែកអ្នកគ្រប់គ្រងមែនទែនចាបែកភាព The Voice Kids រដូវកាលទី2បងឆេងប្រសាទគឺពិតជាកាន់តែខ្ជូតនិងស្រស់សង្ហាពីមួយថ្ងៃទៅមួយថ្ងៃពីឯការតុបតែងខ្លួនរបស់បងវិញគឺនៅតែខ្ជូតនៅតែគួរឲ្យស្រឡាញ់ដដែលគឺប្រៀបបីដូចជាតារាកូរ៉េអញ្ចឹងទោះបីជាបងប្រុសពេលប្រឡង The Voice Kids បងមិនទទួលបានជ័យលាភីក៏ពិតមែនប៉ុន្តែបងនៅតែមានការគាំទ្រជាច្រើនពីសំណាក់បងប្អូនខ្មែរយើងដោយសារតែប្អូនមានមុខមាត់ខ្ជូតគួរឲ្យស្រឡាញ់ចេះរេបានល្អជាពិសេសគឺការតុបតែងខ្លួនរបស់ប្អូនគឺថាមានការច្នៃប្រឌិតខ្ពស់គឺថាប្លែកៗទាក់ទាញរហូតតែម្ដងចាហើយតាក់ទងនឹងអត្តបទនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា